លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃសៅរ៍បីកើតខែមិថុនឆ្នាំជូតោស័កពុទ្ធសករាជ2៦ព្រះមហាធម្មាលង្ការោចន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យបាននិមន្តទៅកាន់ភូមិយើងឃុំកូបស្រុកអូជ្រៅខេត្តបន្ទាយមានជ័យ ដើម្បីនឹងចូលរួមទេសនាក្នុងបុណ្យតេខណានុបទានឧទ្ទិមមហាកុសលជូនចំពោះឧបាសកទឹកតែមដោយមានការចូលរួមអំពីសំណាក់ពុទ្ធបរិស័ទជាច្រើនក្នុងការស្ដាប់ព្រះធម៌ទេសនានេះព្រះអង្គគ្រូបានលើកយកនូវព្រះធម៌ជាច្រើនមកសម្ដែងក្នុងនោះមានបុគ្គល៤ពួកនិងការពិតប្រសិទ្ធដីល្អផ្សេងៗដើម្បីជាគតិពិចារណានិងជាទីជ្រះថ្លារបស់ពុទ្ធបរិស័ទផងដែរសូមអរព្រគុណនិងសូមអរគុណ